ok អ្នកទាំងអស់គ្នាដោយសារតថ្ងៃនេះគឺពេលវេលាវាខាតអញ្ចឹងខ្ញុំនឹងសុំឆនិយាយណាឆនិយាយអ្នកទាំងអស់គ្នាស្ដាប់បដៅទៅសាច់រឿងមួយនេះគឺវាព្រឺព្រួចពិតមែនដែលបានមកពីអូនខ្ញុំហៅថាអូនសបដៅទៅតាហៅកាត់ទៅណាអញ្ចឹងបងអូនស្រីបានចែកបណ្ដៃសាច់រឿងទី2បងប្អូនមកដែលសាច់រឿងមួយនេះគឺពាក់ព័ន្ធជាមួយនឹងសាច់រឿងគ្រោះថ្នាក់ចរាចរណ៍អ្នកចិត្តខាងអូខេអញ្ចឹងចូលដល់សាច់រឿងយើងតែម្ដងខ្ញុំអត់ងាកងាក់ទៀតទេណាអញ្ចឹងសាច់រឿងមួយនេះគឺកើតឡើងនៅក្នុងឆ្នាំ2024តែម្ដងនិយាយទៅគឺនៅក្នុង2024ដែលបងប្អូនសិស្សក៏ចែកម្លែកមកនេះគឺរបៀបចែកនៅក្នុងបរិយាគាត់របៀបថាអ្នកចិត្តខាងល្អរបៀបថាអាសាផឹកស៊ីជុំគ្នារបៀបថាគឺរាប់អានគ្នាស្និទ្ធស្នាលតែម្ដងដែលនៅថ្ងៃហ្នឹងរបៀបចែកត្រូវនឹងថ្ងៃសៅរ៍ពួកគាត់ហ្នឹងផឹកស៊ីជុំគ្នាចឹងទៅដល់ពេលថ្ងៃអាទិត្យឡើងហ្នឹងបងអូនស្រីម្នាក់ទៀតដែលកូនជាប់ផ្ទះគ្នាតែម្ដងហ្នឹងហើយអ្នកចិត្តខាងគាត់ហ្នឹងតែផឹកស៊ីមួយគ្នាយប់មិញថ្ងៃសៅរ៍ហ្នឹងទេហើយថ្ងៃអាទិត្យហ្នឹងគេទៅជួបជាមួយនឹងសង្សារគេជិះម៉ូតូគេទៅជួបជាមួយនឹងសង្សារគេអញ្ចឹងណានៅខាងចៅយើងនិយាយបានត្រឹមប៉ុណ្្នឹងទេដែលគាត់ជួបជាមួយនឹងរបៀបជិះទៅជួបអញ្ចឹងទៅក៏វ៉ាជាមួយនឹងឡានដឹកតកកហ្នឹងអត់ផុតអ្នកដែលគាត់ដឹងពីព័ត៌មានមួយហ្នឹងចាំមើលសាក់ខមមិនមើលតើវាមិនដែរអញ្ចឹងណាប៉ុន្តែគាត់អាចដឹងតែព័ត៌មានគ្រោះថ្នាក់ចរាចរណ៍គាត់អត់ដឹងជាមួយនឹងសាច់រឿងព័ត៌មានដែលអ៊ីនចឹងហ្នឹងឯងដែលវាអញ្ចឹងតែយល់តែសាច់រឿងមួយនេះគឺរឿងរន្ធត់ដែរអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមិននិយាយលឿនៗណាគឺពេលដែលគាត់វ៉ាជាមួយនឹងឡានតកកមួយហ្នឹងគឺវ៉ាអត់ផុតទៅហើយត្រូវបានតាក់ដៃចង្កោចូលទៅក្រុមឡានតកកមួយហ្នឹងដែលធ្វើឲ្យឡានមួយហ្នឹងគឺកិនស្មាតូកពីតក្បាលកពីតមុខគាត់ជាមួយនឹងមួកការពារតែម្ដងហើយមកកណាត់ក្រមគាត់នេះគឺស្អាតទាំងអស់របៀបអត់មានប៉ះពាល់អីគឺខ្ទេចតែក្បាលរបៀបអញ្ចឹងហើយបន្ទាប់មកទៀតទៅគឺមានជាការដឹកសពហ្នឹងមកដល់ផ្ទះវិញភ្លាមតែម្ដងដែលគេហៅសែវឈីវហៅសាច់ញាតិអញ្ចឹងណាហើយអញ្ចឹងពេលហ្នឹងគឺគាត់ហ្នឹងក៏ដឹងឮរឿងហ្នឹងដែរហើយរបៀបថាវាមានជាការឆ្លប់ណារបៀបទំតែជួបគ្នាយប់មិញទំតែផឹកស៊ីជុលកៅគ្នាយប់មិញហ្នឹងសោះហើយគាត់ជួបរឿងបែបហ្នឹងវាភ្លាមពេកអ្នកទាំងអស់គ្នាអញ្ចឹងគាត់ហ្នឹងក៏ចាំទទួលជាមួយនឹងសពប្អូនស្រីម្នាក់ហ្នឹងដែរដែលពេលដែលយកសពហ្នឹងមកដល់ផ្ទះភ្លាមហ្នឹងណាគឺគេអត់មានបានតន់ដោះមុខហ្នឹងចេញពីមុខនៃសពទេហើយអ្នកទាំងអស់គ្នាដឹងថាប្អូនស្រីគាត់ថាគាត់ជាមនុស្សដែលខ្លាចប៉ុន្តែចូលចិត្តចង់ដឹងចង់ឮហើយអញ្ចឹងទៅប្អូនស្រីហ្នឹងក៏ទៅឈរមើលរបៀបទៅលួចមើលដែររបៀបថាខ្លាចប៉ុន្តែដល់ឃើញថាមនុស្សស្គាល់គ្នារាប់អានគ្នាក៏របៀបថាទៅលួចមើលដែរអញ្ចឹងណាប៉ុន្តែអ្នកដែលខ្លាចហាក់បំផុតហ្នឹងគឺប៉ារបស់ប្អូនស្រីដឹងមិនអ្នកទាំងគ្នាគ្រាន់តែសពហ្នឹងពេលដែលដឹកមកដល់ផ្ទះវិញភ្លាមអញ្ចឹងណាគឺគេបញ្ជូនចេញពីឡានហ្នឹងឯណាឡានសមួយឡានអីហ្នឹងអញ្ចឹងណាហើយប៉ារបស់គាត់ហ្នឹងក៏ថាពេលហ្នឹងរៀងស្វឹងរបៀបគាត់រៀងស្វឹងចាំគាត់ខ្លានជាងគេគាត់បានទៅដោះមួកការពារដែលកតិចកពិតនៅជាប់មុខរបស់ប្អូនស្រីដែលជាសាក់សពហ្នឹងជួយដកចេញមកអ្នកទាំងអស់គ្នាដឹងសាក់សម័យមើលថាពេលហ្នឹងគាត់នឹងជួបជាមួយនឹងអីគេគាត់គាត់ទៅទាញចេញមកបាញ់ឈាមឆ្វាច់ឡើងពេញជាងផ្ទះអាមុខផ្ទះហ្នឹងហ្មងណាហើយត្រូវទាំងមុខរបស់ប៉ាគាត់ទៀតត្រូវទាំងលើខ្លួនស្រួចលើខ្លួនប៉ាគាត់ទៀតរបៀបតែភ្លាមពេកក៏ហើយទាំងឈាមវាអត់តន់កកទេអ្នកទាំងអស់គ្នាយើងអាហ្នឹងរន្ធត់មកតង់ឯណាប៉ុន្តែអ្វីដែលបងអូនស្រីគាត់នេះហ្នឹងគឺមានក្លិនសាក់សពមួយហ្នឹងគឺគាត់តែស្លាប់ទេប៉ុន្តែក្លិនស្អុយអាសោតដូចសពហ្នឹងស្អុយមកយូរឆ្នាំអញ្ចឹងអ្នកនរគ្នារបៀបអញ្ចឹងណាក្លិនហ្នឹងស្អុយឲ្យបូកជាមួយនឹងការឆាប់ឈាមហ្នឹងហ្មងដែលធ្វើឲ្យគាត់ហើយនឹងអ្នកគ្រប់គ្នានៅដែលគេឃើញនៅក្នុងហេតុការណ៍ហ្នឹងរៀងខ្លាចអញ្ចឹងណារបៀបចែកអ្នកនរគ្នាខ្ញុំបើកកញ្ចក់មួយគាត់ដែលចាប់អារម្មណ៍ជាមួយនឹងគេហៅថាបើយើងពាក់ព័ន្ធជាមួយនឹងការជំនឿអ្នកដែលគាត់ទៅបុណ្យសពអ្នកណាក៏ដោយបើសិនជាបុណ្យសពបើសិនជាវិញ្ញាណគាត់នឹងឲ្យបុគ្គលម្នាក់នឹងខ្លាចមិនថាជាកូនជាប្អូនជាពុកជាម្ដាយឬក៏ជាទូចតាអីក៏ដោយតែគាត់ចង់ឲ្យបុគ្គលម្នាក់នឹងខ្លាចម្នាក់នឹងខ្លាចសឹងជ្រុះសក់ហ្មងគាត់ slow ទេប៉ុន្តែវាមិនដឹងមិនថាខ្លាចឲ្យខ្លាចអ្នកខ្លះទៀតរបៀបគាត់នៅនេះអត់ត្រូវគ្នាប៉ុន្តែអត់មានឲ្យខ្លាចគឺអត់ឲ្យខ្លាចហ្មងពីរបៀបអញ្ចឹងណាអ្នកនរគ្នាយល់ពីអារម្មណ៍ហ្នឹងហើយខ្ញុំធ្លាប់យល់អញ្ចឹងតចូលសាច់រឿងយើងទៀតដែលពេលហ្នឹងគឺវាចាអូឈរនេះចុកជើងហ្នឹងប៉ុន្តែវាបញ្ញាប់របៀបចាទៀតពេលហ្នឹងគឺពេលដែលពួកគាត់ចាប់ដើមរៀបសពដាក់សពមកគេអត់យកចូលផ្ទះឲ្យពួកគេហៅថាជាសពតៃហៅអញ្ចឹងពួកគាត់ហ្នឹងគឺតម្កល់សពហ្នឹងនៅមុខផ្ទះឡើយទេដែលគេចាំមេនគេចាំអីមកដើម្បីធ្វើមេននៅមុខផ្ទះអីចឹងណាប្រហែលជាអញ្ចឹងអ្នកនរគ្នាហើយបន្ទាប់មកទៀតគឺបងប្រុសរបស់គាត់តែម្ដង
ដែលរបៀបថាអត់ទាន់បាននេះណាភ្លាមហ្មងណាបងប្រុសគាត់ហ្នឹងគឺចូលទៅមួយទឹកចឹងហើយចូលទៅមួយទឹកនៅខាងក្រោយណារបៀបនៅក្នុងផ្ទះហ្នឹងចឹងពេលមួយទឹកចឹងចេញស្រែកដល់ឆ្វាចមកឡើងផ្អើលជាមួយនឹងញាតចិត្តខាងឡើងរបៀបថាម្នាក់រៀងភឺចង់ខ្នងសៀវគ្រប់គ្នាហ្មងសាច់រឿងមួយនេះគឺខ្ញុំស្ដាប់តែមកប្រើអញ្ចឹងខ្ញុំយកមកនិយាយហ្មងអញ្ចឹងវាអាចនឹងមានចន្លោះខ្វះខាតតែអូនសអនឯងចាំជួយបន្ថែមឲ្យបងផងណាបងអាចនឹងខ្វះខាតចំណុចកន្លែងខ្លះមួយរបៀបចាបងប្រុសគាត់ហ្នឹងគឺស្រែកឡើងផ្អើលផ្ទះឲ្យផ្អើលទាំងញាតតែគេមកជួយក្រសក់ក្រអីចឹងណាហើយទាំងអស់គ្នាបងប្រុសគាត់ជួបជាមួយនឹងអីឃើញបងអូនស្រីគាត់ហ្នឹងមកនៅក្នុងកញ្ចក់ក្នុងកន្ទប់ទឹកហ្នឹងតាមុខតែឈៀវហើយឡើងខ្ទេចហ្មងហើយឡើងមកឡើងស្អុយខ្លួនស្អុយហើយច្អល់មកបងប្រុសចឹងណាទូទៅរបៀបគ្នាគឺសបល់របៀបគ្នាចង់ឲ្យបងប្រុសហ្នឹងរបៀបមកយ៉ាងមុខខឹងហ្នឹងរបៀបថាចង់ឲ្យបងប្រុសហ្នឹងទៅជួយហៅវិញ្ញាណសត្វគ្នាដែលជាកន្លែងដែលគ្រោះថ្នាក់ហ្នឹងមកវិញទៅឬក៏វាមិនដឹងវាមិនមែនដែរចឹងណាហើយតែមួយហ្នឹងទៀតគឺផុតពីហ្នឹងមកគឺអ្នកញាតិចិត្តខាងអីសូម្បីតែពេលគេធ្វើបន់ធ្វើអីគឺយ៉ាងខ្លាចតែគាត់ចឹងទៅដែលសាច់រឿងមួយហ្នឹងគឺខ្ញុំនឹងកាត់ធំហ្នឹងសិនទៅជួបជាមួយនឹងសាច់រឿងប្អូនជ្រូនមួយរបស់គាត់វិញដែលត្រូវជ្រូនមួយរបស់សាក់សពគឺពេលរបៀបថាគេឃើញណាអ្នកដែលនៅចិត្តខាងហ្នឹងដែលរបៀបថាគេចេះគ្រូចេះអីដែរចឹងគេរបៀបថាគាត់ហ្នឹងចេះមើលផ្លូវចេះមើលរបៀបថាមើលឃើញនៅអវិញ្ញាណអមនុស្សហ្នឹងគាត់មើលឃើញហើយពេលដែលប្អូនជ្រូនមួយរបស់សាក់សពហ្នឹងគាត់ជិះទៅណាពេលហ្នឹងគឺឲ្យឃើញតែម្ដងអ្នកទាំងអស់គ្នាឲ្យឃើញថាគាត់ហ្នឹងតោងជាប់ប្អូនស្រីជ្រូនមួយគាត់ហ្នឹងហ្មងអញនិយាយហ្នឹងគាត់ចាប់ចឹងស្លន់ឲ្យមើលបន្តិចនេះឯងនិយាយឃើញខ្លួនឯងនៅក្នុងកញ្ចក់ចឹងហ៎ដែរអូខេតមកវិញអញ្ចឹងពេលហ្នឹងគឺគាត់មានអារម្មណ៍ថាស្រួលเลยព្រោះឃើញមុខគាត់ហ្នឹងសុទ្ធតែឈាមសុទ្ធតែរបៀបផ្ទុះឈាមហ្នឹងមកហ្មងហើយឲ្យមុខចោះចឹងតោងប្អូនជ្រូនមួយគាត់ជិះម៉ូតូមួយប្អូនជ្រូនមួយគាត់ជាប់ហ្មងតោងជាប់មួយប្អូនជ្រូនមួយគាត់ចឹងអញ្ចឹងបើសិនជាគេអ្នកនេះគឺគេគិតថាហ្នឹងគឺជាប្រផ្នូលអាក្រក់ឲ្យគេហៅថាវិញ្ញាណតែហងតាមអញ្ចឹងអ្នកនរគ្នាខ្ញុំខ្ជូរទៅថ្ងៃហ្នឹងដល់ចឹងអ្នកនរគ្នានិយាយទៅអាចនឹងអត់សូវខ្លាចតសាច់រឿងយើងទៀតដែលពេលហ្នឹងប្អូនជ្រូនមួយគាត់ហ្នឹងក៏បានយល់សពដែរយល់សពថាប្អូនជ្រូនមួយហ្នឹងខ្ញុំនិយាយប្រាប់ពីចឹងអ្នកនរគ្នាយល់ហើយគាត់យល់សពថាបងស្រីដែលជាសាក់សពហ្នឹងវិញ្ញាណហ្នឹងគឺមកពយល់សពហ្មងថាអញចូលចិត្តហែងអញចូលចិត្តច្រកហែងជាងគេហែងអញអបសក់ហែងចាំមិនដឹងមួយអញនឹងយកហែងមិនដឹងមួយអញហើយប្អូនស្រីហ្នឹងក៏បានប្រាប់ម្ដាយដែរប៉ុន្តែម្ដាយអត់ចាប់អារម្មណ៍នេះអត់ចាប់អារម្មណ៍ជាមួយនឹងអត់ចាប់អារម្មណ៍ជាមួយនឹងរបៀបសម្ដីរបស់កូនដែលបានយល់សពនឹងអញ្ចឹងតាមពិតបើសិនជាអញ្ចឹងគេត្រូវទៅស្រោចទឹកស្រោចអីអ្នកទាំងអស់គ្នាតែគាត់អត់ហើយចុងទៅគឺអត់យូរប្រហែលនេះគាត់ក៏មានគ្រោះថ្នាក់ចរាចរណ៍បងស្រីជ្រូនមួយហ្នឹងគឺមានគ្រោះថ្នាក់ចរាចរណ៍និយាយទៅព្រឺស្រួលដល់ចុងជើងថ្ងៃនេះជាក់ណាស់និយាយឆ្ងាយតិចរបៀបគ្រោះថ្នាក់ចរាចរណ៍ខ្ទេចក្បាលដូចនឹងបងស្រីសាក់សពអញ្ចឹងគាត់ស្លាប់តគ្នាអញ្ចឹងហើយដោយគ្រោះថ្នាក់ចរាចរណ៍ដូចគ្នាហើយដល់ខ្ទេចក្បាលដូចគ្នាទេថាសាច់រឿងនេះគឺសាច់រឿងប៉ិតរបស់បងប្អូនស្រីសគាត់ចែកម្លែកមកខ្ញុំហ្នឹងរឿងប៉ិតណាគាត់ចែកម្លែកសាច់រឿងមុនមួយទៀតហើយប៉ុន្តែខ្ញុំភ្លេចទេនេះសាច់រឿងអីភ្លេចពេកចំណងជើងមកទៀតអាទី1បងស្រីវិញ្ញាណបងស្រីហ្នឹងណាលងក៏ប៉ុណ្្នឹងអ្នកទាំងអស់គ្នាមកជួបជាមួយនឹងវិញ្ញាណជ្រូនមួយនេះបានកាន់តែសាហាវផ្អើលមកបុរីហ្មងបុរីហ្នឹងគឺរបៀបថានៅក្នុងពេញយើងឯងខ្ញុំអត់ប្រាប់ទីតាំងថាបុរីមួយណាអ្នកដែលគាត់នេះអាចនឹងស្ដាប់គីឡូបានជួបចៃដន្យអីចឹងដឹងថាគាត់នៅទីតាំងមួយណាចឹងនៅក្នុងបុរីគឺបានផ្អើលតែម្ដងអ្នកទាំងអស់គ្នាគឺយប់ថ្ងៃដែលគាត់ហ្នឹងបានស្លាប់ហើយដឹងមិនអត់ប្អូនស្រីមួយហ្នឹងគាត់នៅស្ទៀវហើយគាត់ចូលចិត្តជិះម៉ូតូជិះអីអារបៀបដូចអមកៀងហូនៅអាខឿនអារបៀបទួលនៅក្នុងបរិយាហ្នឹងចឹងហើយ